លុចស៊ីពណ៌ត្រាវក្រើមមួយនេះគឺជា edition ពិសេសសម្រាប់ fan របស់លុចស៊ីអីដែលពិសេសគឺយើងមានថែម accessory នៅលើឡានមួយទៀតចឹងដឹងថា accessory នឹងយ៉ាងម៉េចអ្នកទាំងអស់គ្នាមើលដល់ចប់ទៅឃើញហើយឡាន model collector ទាំងអស់គ្នានេះគឺជាឡាន model Lexus LC 500 LB edition ដែលមានទំហំ164ប្រវែង8សង់ទីម៉ែត្រឡាន model មួយនេះមើលទៅតូចមែនទេណាតែលម្អិតដូចឡានយើងមែនទែនចឹងអីដែលពិសេសគឺយើងមានជើងទម្រហើយនៅកញ្ចក់ acrylic មកជាមួយនៅពេលដែលយើងបើកពីចាក់គ្រីលិកចេញមកឃើញឡាននឹងកាន់តែច្បាស់ហើយឃើញភាពលម្អិតកាន់តែ detail ទៀតធ្វើឲ្យយើងមានអារម្មណ៍ថា wow នេះគឺជាឡាន model ដែលខ្ញុំចង់បានទាំងអស់គ្នានេះគឺជាឡាន model កម្រដែលកម្រមានហើយក៏ជា Lexus ទី1ដែលចូលនៅក្នុង showroom របស់យើងហើយក៏ជា Lexus ដែលលម្អិតស្អាតអញ្ចឹងសម្រាប់ fan របស់ Lexus ពេលដែលបានឃើញឡាន model នឹងហើយគួរតែចាប់កំងទៅព្រោះយើងមានតែមួយទេនៅក្នុង showroom យើងទាំងអស់គ្នាដោយដែលបានជម្រាបនៅខាងដើមវីដេអូអញ្ចឹងថាឡាននឹងមាន accessory time ឥឡូវយើងឃើញហើយណាគឺជា roof box សម្រាប់ដាក់អីវ៉ាន់អញ្ចឹងធ្វើឲ្យឡាននឹងកាន់តែមើលទៅស្អាតអៀមហើយគួរឲ្យចង់តាំងហ្មងទាំងអស់គ្នាឡាននឹងពេលអេដមីនឃើញហើយស្រឡាញ់ខ្លាំងហ្មងណា